នៅព <listed> េលម <stood> <default> <ra stimulation wheels> ុននេះប្រធានាធិបតីនៃប្រទេសបារាំងលោកអេម៉ាណូអែលម៉ាក្រុងបានលើកឡើងចំចំចំពោះសម្ដេចនាយហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាស្វាកុមប្រិមិត្តវលមកកាន់នេតិបរមានជាតិនិងអន្តរជាតិថ្មីថ្មីពី Channel YouTube ក៏ដូចជា Facebook Page Admin Standard បើសិនជាប្រិយមិត្តពេញចិត្តនឹងការផលិតជាវីដេអូថ្មីថ្មីរបស់ Admin Standard នោះ សូមកុំភ្លេចចុចពីជឿឬក៏ Subscribe ម្នាក់មួយផងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីជាបន្តបន្តទៅទៀតនៅក្នុងឆានែលរាជយធានីភ្នំពេញថ្លែងក្នុងសនសាស្ត្រាព័ត៌មានរួមគ្នាលោកអេម៉ានូអែលម៉ាក្រុងប្រធានាធិបតីនៃប្រទេសបារាំងបានបង្ហាញការអស្ចិននិងកោតសញ្ញោសញ្ញៃចំពោះទឹកចិត្តដ៏ លល្អរបស់សម្ដេចឯកឧត្តមហ៊ុនសែននាយករដ្ឋមន្ត្រីនៅកម្ពុជាក្នុងសង្គ្រាមនៅក្នុងប្រទេសអ៊ុយក្រែនកណ្ដោសនសដ្ឋសារព័ត៌មានរួមគ្នានៅវិមានបាអេលីសេនាយកដីប្រទេសបារាំងជាមួយនឹងសម្ដេចឯកឧត្តមហ៊ុនសែននៅថ្ងៃទី14ខែធ្នូឆ្នាំ2022លោកប្រធាននាយកបណ្ដាញបានគូសបញ្ជាក់ថាអគុណនឹងស្ញប់ស្ញែងចំពោះទឹកចិត្តរបស់សម្ដេចឯកឧត្តម ក្នុងសង្គ្រាមនៅប្រទេសអ៊ុយក្រែនខណៈដែលសង្គ្រាមកំពុងកើនឡើងនៅអឺរ៉ុបសម្ដេចបានសម្រេចចិត្តអញ្ជើញមកទីក្រុងប៉ារីសដើម្បីចូលរួមក្នុងសន្និសីទស្តីពីការគ្រប់គ្រងប្រជាពលរដ្ឋអ៊ុយក្រែននៅក្នុងក្របខ័ណ្ឌនៃការបន្តអនុវត្តសេចក្តីសម្រេចចិត្តរបស់អង្គការសហប្រជាជាតិដែលតកល់ទុះការធ្វើទឹកបោកមនីញរបស់ប្រទេសរុស្ស៊ី និងដើម្បីការពៀសន្តិភាពជាតិนิរัน դ ខ្ញុំសូមអរគុណសម្ដេចជាអាឡារកជាមួយគ្នានោះផងដែរលោកប្រធានឥទ្ធពលបារាំងបានរំលឹកផងថាការជួបជាមួយនឹងសម្ដេចឯកហ៊ុនសែនក៏អនុញ្ញាតឲ្យភាគីទាំងពីរអាចពិភាក្សាអំពីកិច្ចសហប្រំតែបានការក្នុងក្របខ័ណ្ឌនៃยุทธศาสตร์ Indo-Pacific លោកប្រធានឥទ្ធពលក៏បានកោតសរសើរកម្ពុជា ចំព ru... ោះការបដិញ្ញាចិត <s2> ្តក្នុងការប្រយុទ្ធប្រឆាំងការប្រែប្រួលអាកាសធាតុលោកថានេះជាគំរូដ៏គួរឲ្យកត់សម្គាល់របស់ប្រទេសមួយក្នុងការចាត់ចែងការអភិវឌ្ឍដ៏លឿនដោយកទឹកគូពីគោលនយោបាយធម្មពលដ៏អស្ចារ្យជាមួយគ្នានោះផងដែរសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានបង្ហើបប្រាប់ប្រធានាធិបតីបារាំងលោកអេម៉ានូអែលម៉ាក្រុងអំពីការរកឃើញរូបសំណាក់សម្បត្តិភាពកម្ពុជាបារាំង ហើយក្រុងនឹងសាងសង់រូបសំណាក់នោះឡើងវិញនៅមុខស្ថានទូតបារាំងក្នុងរាជធានីភ្នំពេញសំដីដីជោបានថ្លែងថារូបសំណាក់នេះត្រូវបានប្រតិះឃើញ3ថ្ងៃមុនដំណើរទៅកាន់ប្រទេសបារាំងរូបសំណាក់នេះត្រូវបានសាងសង់ក្នុងឆ្នាំ1925ហើយត្រូវបានខ្មែរក្រហមវេលកំទេចចោលក្នុងឆ្នាំ1975សំដីដីជោបានថ្លែងបញ្ជាក់ថា ឯយល់ព្រមជាមួយរដ្ឋមន្ត្រីក្រសួងដែនដីនគរូបនិកម្មរួយហើយយើងនឹងកសាងរូបសំណាកនេះឡើងវិញដែលជានិមិត្តរូបនៃការសាមគ្គីភាពរវាងបារាំងនឹងកម្ពុជាហើយដាក់បាទនៅទល់មុខស្ថានទូតបារាំងតែម្ដងសង្ឃឹមថាឯកឧត្តមប្រធានាធិបតីមិនជំទាស់នឹងគម្រោងនេះទេ។បាទអញ្ចឹងប្រិយមិត្តបងប្អូនអោកគ្រីបារាំងសរសើកម្ពុជាបាទសរសើកម្ពុជា បាទសរសើរខ្លាំងណាស់ម្ដងបាទនៅលើឆាកអន្តរជាតិបាទនេះក៏ជាមុខមាត់ថ្មីមួយដែរបាទសម្រាប់កម្ពុជាយើងអញ្ចឹងតាតតោងតឹងអាចថាបោតព័រមីនប្រិមត្តបាទចូលរួមបញ្ចេញមតិយោបល់ម្នាក់មួយផងជាចុងក្រោយសូមជម្រាបលាប្រិមត្ត